បាទអរគុណគ្រូទេពសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុសខេអេចអភិសរយុទ្ធិតហើយសំឡឹកនៅអត្ថបទបាទចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ផងដែរដែលអត្ថបទទី1បាទគឺតកតទៅនឹងស្ត្រីម្នាក់ដោយយកឈ្មោះបាទចៃដាណាយកទៅបាប្រើដើម្បីបោកលុយតំណាងបាទរបស់ខ្លួនអស់ចិត្ត 1 លានដុល្លារបាទហើយជនរងគ្រោះបានសុខចិត្តបាទប្តឹងទៅបាទតុលាការ ហើយការមកតុលាការក៏បានឲ្យចូលខ្លួនមកបំភ្លឺប៉ុន្តែត្រូវបានគេចវេះឥឡូវនេះត្រូវបានកម្លាំងសមត្ថកិច្ចនឹងធ្វើការឃាត់ខ្លួនតែម្ដងបាទអញ្ចឹងប្រិយមិត្តតិចទៀតយើងមកតាមដានលម្អិតបន្ថែមមើលថាតើរឿងដើមចំពីយ៉ាងម៉េចដែរហើយអត្ថបទទី2គឺតកតងនឹងតារាសិល្បៈបាទលោកនីរតនាបាទស្ងាត់ស្ងាត់បាទនាំប្រពន្ធកូនដាក់មួយឈុតស្លៀកពាក់បែបនេះបាទស្អាតអស់តោះតែម្ដងធ្វើឲ្យហ្វេនហ្វេន បាទគ្រឹះតែម្ដងបាទតិចទៀតយើងមកតាមដានលម្អិតបន្ថែមបាទអញ្ចឹងប្រិយមិត្តមកតាមដានជាមួយខ្ញុំបាទនៅអត្ថបទទាំងនេះដូចតទៅហួចចិត្តស្រ្តីម្នាក់បានយកឈ្មោះលោកស្រីទីដាណាទៅបោកលុយតំណាងរបស់ខ្លួនអស់ចិត្ត 1 លានដុល្លារហើយជនរងគ្រោះទាំងអស់ក៏ដាក់ពាក្យប្តឹងក្នុងពេញស្រ្តីម្នាក់ជាអតីតតំណាងចៃចាស់ដាច់មុខស៊ីធីអឹមដែលបានយកឈ្មោះរបស់លោកស្រីទីដាណាទៅឆបោកលុយតំណាងរបស់ខ្លួនអស់ចិត្ត 1 លានដុ
ចំណុចនេះលោកស្រីតេដាណាបានថ្លែងការ ហើយការខាត់ខ្លួនខាងលើនេះនៅវេលាម៉ោង10:30នាទីព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2020នៅក្នុងបុរីពិភពថ្មីគូស្រីពីសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញយោងតាមដីការបញ្ជាឲ្យចូលខ្លួនរបស់លោកគុយកំឡុងព្រះរាជអញ្ញានៃអាយកាអមសាលាដំបងរាជធានីភ្នំពេញតាមពាក្យបណ្ដឹងពីបទឆោបោកដោយតម្រូវឲ្យចូលខ្លួននៅថ្ងៃទី23ខែធ្នូឆ្នាំ2020ប៉ុន្តែមិនបានចូលខ្លួនទេ ហើយដោយការនោះបានបញ្ជូនទៅកាន់នាយកដ្ឋានគរបាលប្រមត្តនគរសមហាផ្ទៃដើម្បីប្រើប្រាស់កម្លាំងសមត្ថកិច្ចខាត់ខ្លួនជាក់ស្ដែងបើនៅតែរងរោះមិនចូលខ្លួននោះសូមជម្រាបថាជនសង្ស័យឈ្មោះថានៅចន្ទ្រាអតីតប្រេនផលិតផលផ្ដាច់មុខ បាទហើយបោកដូចគេបាទចិត្តមួយលានដុល្លារបាទច្រើនដែរហើយមិនដឹងថាគេជឿទុកចិត្តយ៉ាងម៉េចបានជាឲ្យលុយគេច្រើនបាទចឹងសង្ឃឹមថាច្បាប់នឹងចាត់ការទៅតាមផ្លូវច្បាប់បាទកុំឲ្យជន់លុខខូចនេះបាទរួចខ្លួនអស់សោះអគុណណាស់ប្រិមត្តសូមជម្រាបអត្តបទនឹងហើយយើងមកតាមដាននៅអត្តបទមួយទៀតតកតងនឹងបាទកំពុងតារាចម្រៀងបាទប្រចាំផលិតកម្មរស្មីហងមាសរូបនេះក៏បានរៀបការការពីថ្ងៃទី15ខែមករាឆ្នាំ2019កន្លងទៅផងដែរដែលមានការចូល
chứ mức cửu xa đã tốt ngôi rồi bắt lộn.
ចំណែកឯនឹងមុននេះបន្តិចនៅថ្ងៃទី28ប្រាំខែធ្នូឆ្នាំ2020ចំថ្ងៃបុណ្យដោអែលលោកបានបញ្ចេញរូបភាពប្រមាណសិលឹកថតជុំថតជុំភរិយានិងកូនស្រីជាទីស្រឡាញ់មើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់លោកបានភ្ជាប់សារខ្លីមួយថាមេរីគ្រីស្មាស់អេវរីវ៉ាន់រីករាយថ្ងៃបុណ្យដោអែលឃើញភ្លៀងហ្វែនហ្វែនបានចូលទៅខមមិនថាមើលមុខអូនម៉ែទៅឈុតណាស់អូនម៉ែកាន់តែធំកាន់តែស្រស់ស្អាតភាមើលមុខអូនម៉ែឌឺសាហាវណ
mọc và sang cô xa đó tôi muối mở tới bật chìa sắp hẹn bằng cô mà tên và khi bạn có sống chuyên phố đó lúc đi ra thần á chúc chi khi nông vị sai sẽ là bạn hay nâng bà sắp có phép lo dụ dân dụ phóng đài và bệnh mật cho bật chọc này ăn tập bật và khai khai thằng này
Thank you.